បាទសួស្តីបងប្អូនទាំងគ្នាវិលមកជួបគ្នាសារជាថ្មីម្ដងទៀតហើយក្នុងវីដេអូនេះខ្ញុំបានមកធ្វើការបើកប្រអប់ motor ខាត់ឈើឬក៏ motor ខាត់ rollo Makita ដែលដំណើរការដោយភ្លើង220បាទមួយប្រអប់នេះតែម្ដងគឺមានលេខកូដ9404បាទគេដាក់ថា100មីលីម៉ែត្រឬក៏4អិញនេះសំដៅទៅលើមុខកាត់នេះបាទគឺទំហំ100មីលីម៉ែត្រឬក៏គេហៅថាຂະຫນាត់អិញហ្នឹងគឺ4អិញបាទឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ bell sander បាទហើយគោលបំណងនៃខ្ញុំធ្វើការបើកប្រអប់នេះគឺចង់ចែករំលែកជូនបងប្អូនទាំងគ្នាបាទដើម្បីឲ្យបងប្អូនទាំងគ្នាឃើញពីរូបរាងរបស់វាពិតក្នុងប្រអប់មានអ្វីខ្លះហើយបាទនៅពេលដែលទិញយកទៅប្រើប្រាស់គឺយើងមិនភ័យប៉ះចំរបស់ខ្លាំងៗអញ្ចឹងទៅណាគឺបងប្អូនទាំងគ្នាមើលវីដេអូខ្ញុំហើយគឺឃើញរបស់សុទ្ធ 100%ឃើញទាំងប្រអប់ឃើញទាំងពីតួ motor ឃើញទាំងពីសភៅណែនាំពីការប្រើប្រាស់ឃើញទាំងពីបន្ទនីអញ្ចឹងទៅណាអូខេបាទអញ្ចឹងសូមបញ្ជាក់ក្នុងវីដេអូហ្នឹងបាទសម្រាប់ផលិតផល Makita Touch ហើយនិង MT series គឺនាំចូលនិងចែកចាយស្របច្បាប់ដោយក្រុមហ៊ុន TKS គ្រប់ហៅកាត់គីខ្សែតែមួយគត់បាទសម្រាប់បន្ទនីឬក៏ sticker ចេញពីក្រុមហ៊ុនផ្សេងគឺមិនមែនជារបស់សុទ្ធបាទឬក៏មិនមានការធានាត្រឹមត្រូវណាបងប្អូនគ្នាអូខេបាទក្នុងនេះគឺមានបន្ទនីនេះបាទបន្ទនីបាទរោងចក្រ Makita តែម្ដងបាទបន្ទនីរោងចក្រ Makita តែម្ដងនេះបាទខាងលើនេះគឺសម្រាប់ក្រុមហ៊ុនខាងក្រោមនេះគឺសម្រាប់អតិថិជនណាបាទហើយនេះគឺសភៅណែនាំពីការប្រើប្រាស់របស់វាបាទគេថា Bell Sander Instruction Manual បាទ9404អូខេបាទក្នុងនោះបានភ្ជាប់មកជាមួយនឹងថង់សម្រាប់ទុកកតិចឈើឬក៏កតិចទលីហ្នឹងគឺមានលេខកូដបាទ12 25 912បាទនេះគឺជាលេខកូដបាទអាហ្នឹងណាលេខកូដគេថាថង់ដាក់កតិចឈើហ្នឹងហើយអូខេបាទបងទូទៅបាទខាងក្នុងហ្នឹងมันបានភ្ជាប់មកជាមួយនឹងកតាខាត់អីច្រើនទេណាបងប្អូនអរគ្នាគឺមានតែមួយទេបាទកតាខាត់គឺដែលភ្ជាប់មកគឺមានតែមួយជាប់នឹងស្រាប់វាស្រាប់នេះបាទអូខេប្រវែងខ្សែគឺ5ម៉ែត្របាទប្រវែងខ្សែរបស់វាគឺ5ម៉ែត្រណាបងប្អូនអរគ្នាហើយដុយរបស់វានេះបាទដុយរបស់វាបាទហើយយើងមើលពីចំហៀងបាទនេះចំហៀងបាទមាន logo Makita លឹបចូលទៅក្នុងបាទមានកន្លែងសេរីល្បឿនបាទអូខេមានកន្លែងសេរីល្បឿននេះលេខ1លេខ2លេខ3លេខ4លេខ5អញ្ចឹងមកបាទនៅផ្នែកខាងនេះវិញគឺមានបាទ sticker បាទបញ្ជាក់ពីស្ពេចរបស់វា Makita 100គុណនឹង610បាទអានេះគឺទំហំ100បាទប្រវែងមកជុំរបស់វាគឺ610បាទ model 9404បាទ220 240 V 4.6 ampere ហ្វ្រេកង់50 60 Hz សីអនុភាព1010 W បាទចំនួនជុំគឺពី210ជុំទៅ440ជុំណាអូខេបាទហើយ motor នេះគេដាក់ថា made in Japan អញ្ចឹង motor មួយនេះគឺផ្គុំនៅប្រទេសជប៉ុនណាបងប្អូនអរគ្នាបាទអូខេដាក់ខាត់ចេញមកបាទអូខេនេះគេដាក់ខាត់របស់វាគឺជាប្រភេទបាទនេះ80ភាពគ្រឿងរបស់វាគឺគ្រឿង80ណាញកតំណឹងមកបាទសម្រាប់ភ្ជាប់នៅពេលយើងខាត់អត់ទៅហុយមកបាទនេះដៃកាន់របស់វាបាទហើយកងតាក់ដំណើរការកងតាក់ឡុកចឹងមកបាទបាក់វិញអូខេអញ្ចឹងចំពោះវីដេអូបើកប្រអប់បាទ motor ខាត់ rollo បាទ Makita ដែលដំណើរការដោយភ្លើង220ដែលមានលេខកូដ9404ខ្ញុំបាទមានតែប៉ុណ្្នឹងសម្រាប់បងប្អូនទាំងគ្នាចង់ទិញយកទៅប្រើប្រាស់ឬក៏មានចំណាប់អារម្មណ៍ឬក៏បងប្អូនទាំងគ្នាចង់ដឹងពីបច្ចេកទេសបន្ថែមបងប្អូនទាំងគ្នាអាច comment នៅខាងក្រោមវីដេអូឬក៏តាក់ទងលេខទូរស័ព្ទទាំងពីរខ្សែដែលខ្ញុំសរសេរនៅខាងក្រោមវីដេអូហ្នឹងបាទហើយបងប្អូនទាំងគ្នាជួយលើកទឹកចិត្តខ្ញុំតាមរយៈការចុច like ចុច share subscribe ម្នាក់មួយណាបាទអរគុណច្រើនបងប្អូនទាំងគ្នាបាយបាយ